បាទសូមស្វាគមន៍បងប្អូនវិលជួបគ្នាសាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសហើយថ្ងៃនេះគឺយើងសិក្សាទៅលើ adjective របស់យើងដដែលប៉ុន្តែយើងសិក្សាទៅលើ distributive adjective មានន័យថាគុណនាមបែងចែកអញ្ចឹងពាក្យ distribute នេះគឺមានន័យថាបែងចែកដល់ពេល adjective នឹងប្រែថាគុណនាមអញ្ចឹងគុណនាមបែងចែកណា distributive adjective អញ្ចឹងនៅក្នុង distributive adjective នឹងមានអីខ្លះដែលបងប្អូនគឺទីមួយមាន each ប្រែថានីមួយevery នឹងប្រែថារៀងរាល់ enough ប្រែថាគ្រប់គ្រាន់ enough គ្រប់គ្រាន់ either នឹងប្រែថាផងដែរ neither នឹងគឺប្រែថាមិនទាំងពីរឬក៏មិនក្នុងចំណោមរបស់អីមួយដែលមាន2ហើយក្នុងចំណោមរបស់អីដែលមាន2ហើយមួយណាក៏មិនមែនអញ្ចឹងគឺយើងប្រើពាក្យ neither អីមួយអញ្ចឹងណា another មួយផ្សេងទៀតឬក៏ដទៃមួយទៀត another other ប្រែថាដទៃទៀត all ប្រែថាទាំងអស់ no ប្រែថាមិនមាន both ប្រែថាទាំងពីរអញ្ចឹងនេះគឺជាប្រភេទនៃ distributive adjective គឺជាគុណនាមបែងចែកហើយយើងនឹងសិក្សាលម្អិតនៅពេលជាបន្តបន្ទាប់នេះនៅក្នុងចំណោមពាក្យទាំងអស់ហ្នឹងណាក្នុងចំណោម distributive adjective ទាំងអស់ហ្នឹងដើម្បីបងប្អូនកាន់តែយល់ច្បាស់ហើយនឹងអាចប្រើប្រាស់បានអញ្ចឹងឥឡូវយើងត្រូវស្គាល់ទៅលើពាក្យ each ប្រែថានីមួយឬក៏ប្រែថាម្នាក់ each យើងបូកជាមួយនឹង noun ដែលជាប្រភេទនាមឯកវចនៈហើយបន្តមកគឺយើងបូកជាមួយនឹង singular verb វាត្រូវការ singular verb មានន័យថាកិរិយាសព្ទឯកវចនៈកិរិយាសព្ទដែលប្រើជាមួយនឹងប្រធានដែលជាឯកវចនៈ each អញ្ចឹង each យើងប្រែថានីមួយឬក៏ម្នាក់ឥឡូវយើងមើលឧទាហរណ៍ each student in the class is clever each student in the class is clever សិស្សម្នាក់នៅក្នុងថ្នាក់រៀនហ្នឹងគឺឆ្លាតអញ្ចឹងពាក្យ each ប្រែថាម្នាក់ឬក៏នីមួយអញ្ចឹងគេសំដៅទៅលើសិស្សម្នាក់គឺគេមិនសំដៅទៅលើសិស្សទាំងអស់ទេអញ្ចឹងកាលណាយើងប្រើ each យើងត្រូវបូកជាមួយនាម singular នាមឯកវចនៈអញ្ចឹងពាក្យ student នេះគឺយើងអត់មាន s ទេបងប្អូនឃើញហើយបន្តមកគឺយើងត្រូវបូកជាមួយនឹង verb នេះ is in ជា verb ជាឯកវចនៈដែរណាចឹង each student សិស្សម្នាក់ in the class នៅក្នុងថ្នាក់រៀន is clever គឺឆ្លាត each man had a weapon along the street yesterday each man បរិសម្នាក់មានអាវុធនៅតាមបណ្ដោយផ្លូវកាលពីម្សិលមិញអញ្ចឹងពាក្យថា each man មានន័យបរិសម្នាក់គឺគេសំដៅទៅលើមនុស្សប្រុសម្នាក់គឺមិនសំដៅលើទាំងអស់ទេណា each man បរិសម្នាក់ had a weapon had នឹងប្រែថាមានមកពាក្យ have អតីតកាល weapon ប្រែថាអាវុធ along the street នៅតាមបណ្ដោយផ្លូវ yesterday កាលពីម្សិលមិញ each car in front of the hotel is beautiful each car in front of the hotel is beautiful ឡាននីមួយនៅពីខាងមុខសន្តាគារហ្នឹងគឺវាស្រស់ស្អាតអញ្ចឹងពាក្យ each ប្រែថានីមួយឬក៏រៀងរាល់ណា each car ឡាននីមួយឬក៏គ្រប់ឡាន in front of ប្រែថានៅពីខាងមុខ the hotel សន្តាគារ is beautiful គឺស្រស់ស្អាតអូខេអញ្ចឹងគឺគេសំដៅលើឡានមួយណាវាបែងចែកទៅជាមួយមួយអូខេឥឡូវយើងមានពាក្យមួយទៀតគឺ each other យើងមាន phrase មួយគឺ each other ឥឡូវយើងមាន phrase មួយទៀតគឺ each other ហ្នឹងគឺប្រែថាគ្នាឬក៏ទៅវិញទៅមកអូខេ each other អាចប្រែថាគ្នាឬក៏ប្រែថាទៅវិញទៅមកណា example ឧទាហរណ៍ they love each other ពួកគេស្រឡាញ់គ្នាអញ្ចឹងកាលណាយើងប្រើ each other ហ្នឹងគឺមានន័យថាក្នុងចំណោមមនុស្សទាំងពីរនាក់ហ្នឹងស្រឡាញ់គ្នាទៅវិញទៅមកណាគេស្រឡាញ់យើងស្រឡាញ់គេស្រឡាញ់គាត់ស្រឡាញ់នាងណាអញ្ចឹង they love each other មានន័យថាពួកគេស្រឡាញ់គ្នា
The children like fighting each other. The children like fighting each other. ក្មេងៗទាំងឡាយចូលចិត្តវាយគ្នាគេវាយវាវាយគេវិញអាហ្នឹងហៅវាយគ្នាទៅវិញទៅមកណាអញ្ចឹង the children ក្មេងៗ like ចូលចិត្ត fighting វាយ each other នឹងប្រែថាគ្នាអូខេឥឡូវយើងសិក្សាទៅលើពាក្យមួយទៀតគឺ every ណា every នឹងប្រែថារៀងរាល់ឬក៏រាល់ណា every ប្រែថារៀងរាល់ឬក៏រាល់អញ្ចឹងពាក្យ every នឹង plus noun plus singular verb អញ្ចឹងពាក្យ every នឹងបូកជាមួយនាមឯកវចនៈហើយនឹងកិច្ចសព្ទឯកវចនៈដូចគ្នាណា every បូកជាមួយនឹងនាមឯកវចនៈនិងកិច្ចសព្ទឯកវចនៈ Every person wants to live in peace and democracy everyone ប្រែថាមនុស្សគ្រប់គ្នា every person មនុស្សគ្រប់គ្នាអញ្ចឹងពាក្យ person នឹងប្រែថាមនុស្ស every person មនុស្សគ្រប់គ្នា want to live ចង់រស់នៅ in peace ចង់រស់នៅក្នុងសន្តិភាព and democracy និងលទ្ធិប្រជាធិបតេយ្យអូខេអញ្ចឹងពាក្យ every ហ្នឹងគឺរៀងរាល់គឺគេសំដៅលើមនុស្សម្នាក់អញ្ចឹងវាបែងចែកទៅមនុស្សម្នាក់អញ្ចឹងហើយបានគេឲ្យឈ្មោះថាវាជា Distributive Adjective ជាគុណនាមបែងចែក Every person មនុស្សគ្រប់គ្នា wants to live ចង់រស់នៅអញ្ចឹង wants ជាកិច្ចសព្ទឯកវចនៈ singular verb ហើយ person ហ្នឹងជា singular noun ជានាមឯកវចនៈអញ្ចឹង every ហ្នឹងគឺទៅបូកជាមួយនាមឯកវចនៈនិងកិច្ចសព្ទឯកវចនៈដែរ Hello everyone Hello everybody សួស្តីអ្នករាល់គ្នា How are you តើអ្នកសុខសប្បាយទេអូខេ I go to school every day I go to school every day ខ្ញុំទៅសាលារាល់ថ្ងៃ I go to school every day ខ្ញុំទៅសាលារាល់ថ្ងៃ Every student in the class is writing Every student in the class is writing រាល់សិស្សទាំងអស់ណារាល់សិស្សឬក៏រាល់សិស្សនៅក្នុងថ្នាក់រៀនហ្នឹងគឺកំពុងតែសរសេរអញ្ចឹងគេសំដៅទៅលើសិស្សម្នាក់ដែលនៅក្នុងថ្នាក់រៀនហ្នឹងគឺកំពុងសរសេរអញ្ចឹងហើយពាក្យ every ហ្នឹងគឺបូកជាមួយនាមឯកវចនៈ every student គ្រប់សិស្សឬក៏រាល់សិស្សឬក៏រៀងរាល់សិស្ស in the class នៅក្នុងថ្នាក់ហ្នឹង is writing គឺកំពុងតែសរសេរ every place that I visited was fantastic every place គ្រប់ទីកន្លែង every place គ្រប់ទីកន្លែង that I visited ដែលខ្ញុំបានទៅលេងដែលខ្ញុំបានទៅទស្សនា was fantastic គឺអស្ចារ្យណាស់អញ្ចឹងពាក្យ every place មានន័យគ្រប់ទីកន្លែងគឺគេសំដៅលើកន្លែងមួយណា that I visited ដែលខ្ញុំទៅលេង was fantastic គឺអស្ចារ្យ My parents go to Ireland every year My parents ឪពុកម្ដាយរបស់ខ្ញុំ go to Ireland ទៅកោះមានន័យទៅលេងនៅកោះ every year រៀងរាល់ឆ្នាំ every year រៀងរាល់ឆ្នាំអញ្ចឹងពាក្យ Ireland នឹងកោះអញ្ចឹង My parents ឪពុកម្ដាយរបស់ខ្ញុំ go to Ireland ទៅកោះ every year រៀងរាល់ឆ្នាំណាអញ្ចឹងគ្រប់ឆ្នាំទាំងអស់អូខេឥឡូវយើងជួយដល់ពាក្យមួយទៀតគឺ either ណា either ឬក៏ពេលខ្លះគេអានថា either ប្រែថាផងដែរ Either girl is loyal to every boy Either girl គេនិយាយថាមនុស្សស្រីផងដែរឬក៏ក្មេងស្រីផងដែរគឺស្មោះត្រង់ចំពោះបរិសុទ្ធគ្រប់គ្នាអូខេអញ្ចឹងពាក្យ either girl មានន័យក្មេងស្រីផងដែរ is គឺ loyal គឺ loyal ហ្នឹងគឺស្មោះត្រង់ loyal ស្មោះត្រង់ to ចំពោះ every boy មានន័យគ្រប់ប្រុសឬក៏គ្រប់ក្មេងប្រុសណា Either woman is jealous to her husband Either woman is jealous to her husband Either woman ស្ត្រីផងដែរគឺប្រច័ណ្ឌទៅនឹងប្តីរបស់នាងអញ្ចឹងពាក្យ jealous នោះប្រែប្រច័ណ្ឌ to her husband ចំពោះប្តីរបស់នាង Either my sister doesn't like the zoo Either my sister doesn't like the zoo ផ
phong đái bom phun sấy bọc nhóm mình chua chật sun sạch tề trong vị either nó phong đái my sister bom phun sấy bọc nhóm doesn't like mình chua chật để dù mình chua chật sun sạch tề either her father often tell a lie either her father phong đái ở bốcរបស់នាងជាញឹកញាប់និយាយកុហកអញ្ចឹងពាក្យ tell a lie នោះប្រើនិយាយកុហក either her father ផងដែរឪពុករបស់នាង often ជាញឹកញាប់ tell a lie និយាយកុហកឥឡូវយើងចូលដល់ពាក្យមួយចំណុចទៀតគឺ neither ឬក៏យើងអាចថា neither ឬក៏ neither មិនមានផងដែរអញ្ចឹងគឺកាលណាយើងប្រើពាក្យ neither ឬក៏ neither ហ្នឹងគឺមានន័យថាមិនទាំងពីរណាមិនទាំងពីរឬក៏អត់ទាំងពីរតែម្ដងឥឡូវយើងមើលទីហោ neither person is sad today គេថាមិនមានផងដែរមនុស្សដែលក្រៀមក្រំនៅថ្ងៃនេះអញ្ចឹងគេចង់និយាយថាផងដែរមិនមានមនុស្សណាម្នាក់ដែលក្រៀមក្រំទេនៅថ្ងៃនេះ neither person is sad today អញ្ចឹងពាក្យ sad នឹងក្រៀមក្រំ neither student cheated in the examination neither student មិនមានសិស្សគេថាមិនមានផងដែរគឺសិស្ស cheated ដែលបន្លំនៅក្នុងការប្រឡងអញ្ចឹងពាក្យ cheat នឹងមានន័យថាបន្លំឬក៏លួចបើកមើលរួចចម្លងគេហ្នឹង cheat បើយើងនិយាយពីការប្រឡងណា in the examination នៅក្នុងការប្រឡង neither ហ្នឹងគឺញឹកញាប់គេប្រើជាមួយពាក្យ nor neither ចុច nor អញ្ចឹងកន្លែងចុចនេះគឺយើងដាក់អីមួយហើយកន្លែងចុចនេះគឺយើងដាក់អ្វីមួយផ្សេងទៀតប៉ុន្តែគឺអត់ទាំងពីរណាគឺវាមិនទាំងពីរអូខេឥឡូវបងប្អូនយើងមើលឧទាហរណ៍ទៅ neither my mother nor father went to university អញ្ចឹង neither my mother nor father went to university គេថាមិនទាំងពីរណាមិនទាំងពីរអ្នកហ្នឹងគឺម្ដាយរបស់ខ្ញុំឬក៏ឪពុករបស់ខ្ញុំមិនទាំងពីរហ្នឹងម្ដាយរបស់ខ្ញុំឬក៏ឪពុករបស់ខ្ញុំហ្នឹងទៅលេងនៅមហាវិទ្យាល័យទៅរៀននៅមហាវិទ្យាល័យ go to university អញ្ចឹងគឺមានន័យអត់ទាំងពីរណាម្ដាយខ្ញុំក៏អត់ឪពុកខ្ញុំក៏អត់អញ្ចឹងយើងប្រើ neither ចុច nor យើងដាក់ nor ហ្នឹងមួយហើយចុចអីមួយទៀតដែលបងប្អូនចង់ដាក់ហើយបន្ទាប់មកយើងដាក់ verb ឲ្យគេទៅណា they speak neither French nor German អញ្ចឹងគេចង់និយាយថាពួកគេមិននិយាយភាសាទាំងពីរគឺបារាំងនិងអាល្លឺម៉ង់មានន័យថាក្នុងចំណោមភាសាបារាំងនិងភាសាអាល្លឺម៉ង់ហ្នឹងគឺអត់ទាំងពីរ they speak ពួកគេនិយាយអត់ទាំងពីរគឺមានន័យថាមិនអាចនិយាយភាសាបារាំងនិងអាល្លឺម៉ង់អញ្ចឹង they speak neither French nor German ពួកគេគឺមិននិយាយភាសាទាំងពីរហ្នឹងបារាំងនិងភាសាអាល្លឺម៉ង់ German អាល្លឺម៉ង់ណាI neither know nor care what happened to him I neither know ខ្ញុំផងដែរគឺមិនដឹងឬក៏ខ្វាយខ្វល់ពីអ្វីដែលកើតមានឡើងចំពោះគាត់អញ្ចឹងពាក្យ neither know nor care I neither know nor care ខ្ញុំមិនផងដែរគឺមិនដឹងឬក៏ខ្វាយខ្វល់ what happened to him អ្វីដែលកើតមានឡើងចំពោះគាត់ឥឡូវយើងមានពាក្យមួយទៀតគឺ either neither of នេះគឺប្រែដដែលប្រែថាមិនទាំងពីរប៉ុន្តែក្នុងចំណោមនេះគេប្រើឥឡូវក្នុង phrase នេះគេប្រើ of គេអត់ប្រើ no ទេណាចាំមើលនេះ neither of my parents like boyfriends គេថា neither គឺថាមិនទាំងពីរនាក់ of my parents នៃឪពុកម្ដាយរបស់ខ្ញុំ like boyfriends ចូលចិត្តមិត្តប្រុសអូខេអញ្ចឹងគឺមិនទាំងពីរ neither one of us is interested in gardening មិនមាននរណាម្នាក់នៃពួកយើងមាននៅក្នុងចំណោមពួកយើងទាំងពីរនាក់ហ្នឹងអាណាក៏អត់ដែរអញ្ចឹង neither one of us មិនមាននរណាម្នាក់នៃពួកយើងហ្នឹង is គឺ interested គឺចាប់អារម្មណ៍ in gardening នៅក្នុងការធ្វើសួនច្បារនៅក្នុងការធ្វើសួនណាអញ្ចឹងបងប្អូននេះគឺតកតងជាមួយនឹង Distributive Adjective គុណនាមបែងចែកហើយបន្ទាប់ពីសិក្សាមេរៀននេះរួចសង្ឃឹមថាបងប្អូនយល់
ហើយបើសិនជាបងប្អូនមិនយល់បងប្អូនអាចចាក់សារមើលម្ដងទៀតបានណាអញ្ចឹងសង្ឃឹមថាជួបគ្នានៅមេរៀនក្រោយសូមបងប្អូនកុំភ្លេចចុច Subscribe និង Share ម្នាក់មួយដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំ